រធានរដ្ឋបាលព្រៃឈើពេលនេះចេញវីដេអូបកស្រាយហើយជុំវិញការចុះហាមឃាត់និងចាប់សត្វកង្កងនៅខេត្តកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងប្រធានរដ្ឋបាលព្រៃឈើបានចេញវីដេអូបកស្រាយជុំវិញការចុះហាមឃាត់និងចាប់សត្វកង្កងនៅខេត្តកំពង់ឆ្នាំងដោយសារថាក្នុងរយៈពេលប៉ុន្មានថ្ងៃនេះមានសាធារណជនជាច្រើនមានការងឿងឆ្ងល់អំពីសកម្មភាពចុះបង្ក្រាមនិងចាប់យកសត្វកង្កងពីលោកយឹមសំអឿននៅភូមិសន្លុងឃុំត្រពាំងច័ន្ទស្រុកបរិបូរខេត្តកំពង់ឆ្នាំងនេះបើតាមការចេញផ្សាយពីអង្គភាពសារព័ត៌មាន Fresh News នាល្ងាចថ្ងៃទី26ខែកុម្ភៈឆ្នាំ2023រដ្ឋបាលព្រៃឈើបានអះអាងថាក្រុមការងារបានធ្វើការស៊ើបអង្កេតច្បាស់លាស់មុននឹងការចុះអនុវត្តនីមួយៗដោយជាលទ្ធផលបញ្ជាក់ថាបុគ្គលនេះបានធ្វើការជួញដូរសត្វកង្កងតាមប្រព័ន្ធ Facebook ទូរស័ព្ទនិងមានភ័ស្តុតាងដទៃទៀតក្នុង Facebook របស់លោកយឹមសំអឿនបានបង្ហោះលក់សត្វកង្កងនិងមានដាក់លេខទូរស័ព្ទទំនាក់ទំនងថែមទៀតផងសូមបញ្ជាក់ផងដែរថាសត្វព្រៃជាមរតកធម្មជាតិរបស់ដូនតាយើងដែលបន្សល់ទុកសម្រាប់ជំនាន់នេះនិងជំនាន់ក្រោយសត្វព្រៃនៅក្នុងប្រទេសកម្ពុជាចែកចែងជា3ក្រុមក្រុមទី1ក្រុមប្រភេទជិតផុតពូជដូចជាគោព្រៃដំរីខ្លាដំបងរមាំងត្រយងយក្សទាព្រៃស្លាបសហើយក្រុមទី2នោះក្រុមប្រភេទមានដោយកម្រដូចជាខ្ទីងទុនសោមខ្លាឃ្មុំតូចតូចក្រៀលកង្កងសេកសោមហើយនឹងក្រុមទី3នោះគឺក្រុមប្រភេទដោយបង្គួរដូចជាជ្រូកព្រៃឆ្លុះទុនសាយសំពោចកុកមាន់ព្រៃតូមប្រវឹងសារិកាកែវត្រជាកម្មសក្តិដ៏ស្រឡាញ់ចម្ពោះសត្វព្រៃអាចឆ្លុះបញ្ចាំងបានតាមរយៈការចូលរួមចំណែកថែរក្សាអភិរក្សការពារសត្វព្រៃដែលរស់នៅក្នុងព្រៃដោយសុវត្ថិភាពការមានទស្សនៈស្រឡាញ់សត្វព្រៃដោយសកម្មភាពបរបាញ់ដាក់អន្ទាក់ចាប់យកមេបាពងកូនសត្វពីព្រៃជាទង្វើមួយឈានទៅរកការវិនាសមហន្តរាយសត្វព្រៃពិសេសប្រភេទសត្វព្រៃជិតផុតពូជឬមានដោយកម្រនិងអំពើល្មើសច្បាប់ច្បាប់បានអនុញ្ញាតឲ្យមានការចិញ្ចឹមប្រភេទសត្វព្រៃលក្ខណៈគ្រួសារតែក្នុងក្រមដោយបង្គួរព្រោះមានភាពសម្បូរនិងប៉ះពាល់តិចតួចទៅដល់ចំនួនសត្វព្រៃនៅក្នុងធម្មជាតិករណីមានចងល់បន្ថែមរដ្ឋបាលព្រៃឈើសូមស្វាគមន៍ចំពោះមតិយោបល់និងត្រៀមឆ្លើយតបទៅនឹងសំណួរនានាលេខទូរស័ព្ទទំនាក់ទំនង012 22 37 15ឬក៏0778270 63